ជំរាបសួរអ៊ំចាអនុញ្ញាតសូមស្គាល់ឈ្មោះនិងទីតាំងអ៊ំផងខ្ញុំឈ្មោះផាត់ភូមិនៅភូមិកោកភូមិកោកឃុំព្រៃថ្លាត់ស្រុកវារាំងខេត្តព្រៃវែងចាហើយបច្ចុប្បន្នម៉ានទេអ៊ំ64 64ឆ្នាំចាហើយមុននឹងអ៊ំប្រើប្រាស់ជាមួយនឹងអសតវិហូបនេះអ៊ំមានបញ្ហាអីខ្លះដែរមានបញ្ហាឈឺតែជង្គង់ហ្នឹងឈឺជង្គង់ចាវាឈឺបែបម៉េចវិញដែរអ៊ំឈឺហើមជង្គង់ហ្នឹងអ៎ហើមហើមលើជង្គង់ហ្នឹងចាពេលដែលវាឈឺហ្នឹងពេលយើងធ្វើចលនាអីវាមានចុកមានអីទេទីពេលចលនាវាចុករុញលន់ព្រិចប្រព្រិចប្រព្រិចអត់ទៅធ្វើយ៉ាងដូចលន់លឺសលេងទៀតលឺចុះពេលដែលចាប់ផ្ដើមឈឺជង្គង់ហ្នឹងវាមានហើមដល់ខាងលើនេះទេអ៊ំហើមដល់ទៅហ្នឹងអូហើមដែរហើមចុះពេលដែលយើងធ្វើដំណើរអង្គុយអីមានអារម្មណ៍ថាវាចុកដែរទេអ៊ំពេលអង្គុយយាយពិបាកអង្គុយនឹងវាឈឺតលអង្គុយអត់បានទេអង្គុយបានសំយងយ៉ាងទេអូបានតែសំយងចឹងទេយើងតែយើងធ្វើចលនាតិចតួចវាចាប់ដើមមានការចាប់ដើមឈឺហើយចុះពេលដែរអ៊ំមានបញ្ហាសន្លាក់ហើយហើមបែបនេះមានធ្វើទុកដូចជាឈឺឆ្អឹងខ្នងឬក៏ការសម្រាននេះមកដីក្របដីធម្មតាគាត់បោយើងនេះទៅវាក្ពះម្ដងម្កាលហើយក្ពះម្ដងម្កាលចាចាតែសម្រាប់ពេលយប់ឡើងឯងលក់ស្រួលទេលក់ស្រួលលក់ស្រួលលើកឆ្នាំហ្នឹងទៅលក់ស្រួលចុះពេលដែលមុនអត់តាន់ប្រើអត់តាន់ប្រើលក់ទៅយប់ណាអត់លក់អត់លក់តោភ្លឺក៏មានដែរចាវាធ្វើទុកសាឡាក់ហ្នឹងឬក៏មិនដែរពេលយប់ឡើងថាធ្វើទុកបោយើងដេកវាលក់ចេះប្រែប្រួលប្រែចុះប្រែឡើងទៅដេកលេងលក់ចាហើយចុះពេលដែលមានបញ្ហាសន្លាក់នេះកើតឡើងដោយឯងឯងឬក៏ដោយការដួលការអីអ៊ំដោយការដួលសាដួលជើងហ្នឹងសាដួលចាអ៊ំមានធ្វើការធ្ងន់ដែរទេអើយធ្វើការហ្នឹងវាគ្មានធ្ងន់ប្រមាណនេះធ្វើតែស្រែហ្នឹងអូចាតែល្អល្អដួលល្អដួលល្អល្អដួលហើយចុះចាប់ផ្ដើមដឹងផលិតផលវាហូបនេះតាមណាដែរដឹងតាមខេនតាមគ្រូសខេនណាខេនចាហើយចាប់ដើមឃើញផលិតផលវាហូបដំបងគាត់ថាជារាសាផលិតផលហ្នឹងដែរទេឃើញដំបងដឹងឃើញថាអឺជាវាថាត្រូវស្លាក់ជើងជើងអញបែបស្លាក់ហើយខេនអើយចាយកមកចាប់ដើមប្រើប្រាស់ដំបងអស់ប្រហែលចាប់ដើមប្រើបានប្រហែលថ្ងៃចាប់ដើមមានការធូរស្បើយដាក់អស់មកប្រទេសអស់មកប្រទេស5ថ្ងៃហើយរឿងធូរជើងហ្នឹងដែរចាប់ដើមធូរបានបត់បានដើរទៅស្រួលអញ្ចឹងមិនន័យថាអស់តាមកប្រទេសវាចាប់ដើមស្រួលខ្លួនមកប្រទេសហ្នឹងវាស្រួលធ្វើចលនាជង្គង់បានលេសូវឈឺណាហ្នឹងហើយបានអុយគុយទៅបានយូរអញ្ចឹងបានឥឡូវមានអីហើយចុះឥឡូវហ្នឹងញ៉ាំអស់ប្រហែលជាប្រហែលក្របដែរហើយអ៊ំអស់ប្រហែលប្រទេសដែរនៅ4ក្របទេ3ប្រទេសហ្នឹងអញ្ចឹង3ប្រទេសនៅសល់តែ4ក្របទៀតទេចាចាអញ្ចឹងអស់រយៈពេល3ប្រទេសនេះចាប់ដើមស្រួលខ្លួនលើអីខ្លះវិញអ៊ំលើស្រួលខ្លួនខ្លួនក្ពះក៏ស្រួលដែរក្ពះក៏ស្រួលមុនមុនតានេះវាចាក់មកដែរនោះអូឈឺបោះដៃផុតហ្នឹងអូដល់ពេលលេបទៅដូចលែងអីដែរក្ពះហ្នឹងជើងហ្នឹងក៏វារឿងស្រួលដេកក៏បានបានវិញណាបានអូក៏រឿងចេញនៅក្តៅជើងក្តៅបាត់ជើងបាត់ជើងអូខេចុះបញ្ហាហើមអីបាត់ទេអ៊ំបាត់បាត់អស់ហើយបាត់អស់ហើយអូអញ្ចឹងចលនាអីលែងឈឺចុកចាប់អីណាលែងឈឺសួរខ្លួនហ្នឹងណាដល់ពេលលែងឈឺទៅមានកម្លាំងទៅដល់ណាក៏បានទៅដល់ណាក៏បានលែងព្រួយឈឺចាប់ទៀតឯណាទៅបន់ទៅអីបានស្រួលខ្លួនវិញទៅបន់ទៅអីគេទៅចាបត់ជើងអីលែងឈឺឯណាបត់ក៏យើងមិនទាន់ហ៊ានប្រឹងដែរបើតែថាបាត់ទៅOkay យើងនៅថ្នមជើងយើងសិនចាអញ្ចឹងចាប់ដើមប្រើអស់តា3ប្រទេសចាប់ដើមធូរទាំងបញ្ហាក្ពះពោះវៀនក៏ចាប់ដើមជាបញ្ហាតើទៅនឹងសន្លាក់ជើងហើយហើមក៏បាត់ដែរបាត់ចាសុបាយចិត្តខ្លាំងទេពេលហ្នឹងសុបាយចា
ហើយចាប់ផ្ដើមប្រើប្រាស់ជាមួយនឹងផលិតផលវាហូបដបងហើយនឹងឥឡូវគាត់ថាពេលដែលយើងចាប់ផ្ដើមមុនដបងញ៉ាំទៅចាប់ផ្ដើមមានការធ្វើទុកហើយដល់ពេលឥឡូវចាប់ផ្ដើមធូរស្បើយហ្នឹងដបងហើយនឹងឥឡូវអារម្មណ៍ខុសគ្នាបែបម៉េចខ្លះអារម្មណ៍នៅពេលបានលេបធូរទៅអារម្មណ៍សុបាយអូសុបាយអូខ្លាំងណាស់បាយអូចាហើយសម្រាប់អ៊ំស្រីផ្ទាល់មានពីពេចអីផ្ដាំទៅកាន់បងប្អូនក៏ដូចជាអ៊ំពុំមីងដែលគាត់មានបញ្ហាស្លាក់ដោយអ៊ំដែរផ្ដាំទៅបងប្អូនទាំងអស់ដែលនៅក្នុងប្រទេសហ្នឹងលេបថ្នាំវិហុបហ្នឹងទៅបាត់ឈឺស្លាក់ដៃស្លាក់ជើងហើយខ្ញុំលេបរួចហើយបាត់ហើយជង្គង់ខ្ញុំហើមលើកបាត់ហើយចាអរគុណច្រើនអ៊ំចា